បងប្អូនអរគ្នាបាទឥឡូវនេះរឿងសត្រូវព្រាយរបស់យើងគឺចាប់ផ្ដើមចាក់ប្រចាំងហើយបងប្អូនបាទថ្ងៃទី14ហ្នឹងហើយបងប្អូនបាទហើយបងប្អូនណាខ្លះដែលបានទិញសបុតហើយបងប្អូនបាទដឹងតែល្អមើលបងប្អូនហើយបាទឥឡូវយើងមកមើលសាច់រឿងត្រួសត្រាសខ្លះខ្លះអញ្ចឹងណាអឺខ្លះខ្លះដើម្បីថាតើសាច់រឿងហ្នឹងវាល្អមើលអីគេខ្លះអញ្ចឹងណាបងប្អូនយើងទៅមើលទាំងអស់គ្នាបងប្អូនថាសាច់រឿងហ្នឹងវារន្ធត់អីខ្លះអញ្ចឹងណាបាទនេះបាទជាមួយនឹងអឺតារាសម្ដែងក្រុមពូត្រូលច្រើនខ្លាំងមែនទែនបងប្អូនពីច្រើនគឺអឺ ខាងក្រុមពូត្រូលបងប្អូននេះគឺប្រូបាវបងប្អូនណាក្នុងរឿងហ្នឹងប្រូបាវហើយជាមួយនឹងប្រូក្តាប់មិនដឹងថាមានរឿងអីទេបងប្អូនអរនេះបាទឥឡូវនេះគឺមានសំខាន់គឺមានព្រាយខ្លាំងបងប្អូនណាមានព្រាយខ្លាបាទប៉ុន្តែប្រូបាវគឺគាត់អ្នកមកវាយព្រាយខ្លាហ្នឹងដោយសារតែប្រូក្តាប់ថាស៊ីច្រើនអត់ប្រយោជន៍ទេបងប្អូនមើលទៅរឿងនេះប្រហែលជាល្អមើលបងប្អូនអរនេះបាទហើយបងខ្ញុំក៏ធ្លាប់តាមដានរឿងរបស់គាត់អឺរឿងត្រកូលដុតខ្មោចពីមុនដែរបងប្អូនបាទឥឡូវនេះចាប់ផ្ដើមចាប់ប្រចាំងឲ្យ14យើងដែរបងប្អូនបាទនិយាយទៅសាច់រឿងនេះគឺអឺឆ្លោះប្រចាំងពីការផ្សងព្រេងអញ្ចឹងណាបងប្អូនបាទចូលព្រៃចុះទឹកចុះព្រៃចូលព្រៃអញ្ចឹងណាវាសងព្រេងសងអីអញ្ចឹងទៅឥឡូវយើងមកមើលមកបងប្អូនបាទមើលទៅតំណងដែរតើបងប្អូនមើលទៅរឿងនេះគួរឲ្យចង់មើលបងប្អូនប្រកាសពិតជាតាក់ទាញខ្លាំងហើយការសម្ដែងអីក៏អឺលក្ខណៈថាយើងមើលទៅគឺវាតាក់ទាញនៅចំណៃអារម្មណ៍របស់យើងនេះបងប្អូនអរគ្នាបាទហើយសំខាន់មានថតក្នុងទឹកក៏មានលើគោកក៏មានក្នុងព្រៃក៏មាននិយាយទៅគឺមានគ្រប់សពគ្រប់បែបយ៉ាងបងប្អូនសង្ឃឹមថារឿងនេះនឹងល្អមើលហើយសង្ឃឹមថាបងប្អូនអរគ្នាបាទកុំភ្លេចទៅចូលរួមមើលទាំងអស់គ្នាថ្ងៃទី14បងប្អូនអរគ្នាបាទចឹងវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរបងប្អូនបាទហើយកុំភ្លេចតាមដានទាំងអស់គ្នាបាទថ្ងៃទី14យើងទៅមើលរឿងហ្នឹងថាតើល្អមើលឬក៏អត់ចឹងកុំភ្លេចទៅតាមដានទាំងអស់គ្នាហើយកុំភ្លេចជួយ Subscribe ម្នាក់មួយបងប្អូនអរគ្នាបាទដើម្បីទទួលបានវីដេអូថ្មីៗនៅវីដេអូក្រោយ។